ចំណែកការគ្រប់ទៅដល់ថ្នាក់ដឹកនាំនៃសាលារៀនបញ្ញវន្តកុលលោកគ្រូអ្នកគ្រូនិងអ្នកអាណាព្យាបាលទាំងអស់ជាទីគោរពខ្ញុំបាទឈ្មោះស្រីវឌ្ឍនាជាសិស្សរៀនថ្នាក់ទី9ក៏នៃសាលារៀនបញ្ញវន្តកុលសាខាខេត្តកំពង់ឆ្នាំងនៅក្នុងថ្ងៃនេះផងដែរខ្ញុំសូមអញ្ញាចិត្តថានឹងប្រឡងសញ្ញាបត្រមជ្ឈមសិក្សាឲ្យជាប់នឹងទទួលបាននីតិល្អដើម្បីជួនទៅដល់អ្នកអាណាព្យាបាលជាទីស្រឡាញ់នៅសាលារៀនរបស់ខ្ញុំខ្ញុំសូមជូនពរទៅដល់អ្នកគ្រប់គ្រងគ្រូអ្នកគ្រូនិងអ្នកអាណាព្យាបាលព្រមទាំងសិស្សានុសិស្សទាំងអស់ឲ្យជួបប្រទះតែពុទ្ធគោជ័យដាក់មុខប្រកាសគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងដែរសូមអរគុណ។